លេងហកហើយលេងហើយចិត្តធ្វើតាមហ្នឹងដែរទៅចាំថាតាហ្នឹងពោលពាក្យបិទប្រកាសគេជឿហ្នឹងខាតប្រយោជន៍គេក៏ការមានតោម្ដងដីក្តាំព្រះឡើងដល់ទីលាការដកស្រាយរឿងហ្នឹងមិនចេះចប់ចេះហើយហើយចាំបានថាយើងពោលពាក្យអីក៏ប្រហកក៏មុខស្រាដល់ដល់ពាក្យនិយាយតែប្រមាថពីថាឲ្យគេខូចប្រយោជន៍ក៏គេមានការដឹងដល់យើងនឹងឲ្យគេខូចឲ្យខាតព្រោះតែតាតយើងចាំមានរឿងរាវច្រើនណាស់ដោយព្រះអង្គបំពេញសច្ចៈបារមីមួយហៅថាសច្ចៈបារមីសម្បាណោទេទីដល់លោកពីរជួយរៀបចំឲ្យយាយយាយបិទបោបិទអីតាំងឲ្យស្អាតទាំងនោះដល់ដងវាក៏យកទេទេទីទេទេទីឲ្យគេដាក់ទេទីបានហើយបិទមានអាស័យទេ